អរអីស្ទៀបបេះដូងអីមកមកមកគាត់តែ9កន្លះទៅបាទគេឥឡូវខ្ញុំថតប្រដកនេះប្រថតមកលោកគ្រូពិបាកដល់លោកគ្រូនិយាយចូលក្នុងកាមេរ៉ាខ្ញុំក៏បានដែរព្រោះលោកគ្រូជាចង់និយាយថាជាអាណាព្យាបាលបាទហើយបាទជួយជ្រោមជ្រែងអរិតាថតចម្រៀងថតអីនៅក្នុងស្ទូឌីយោបាទនេះបងប្អូននេះគឺជាលោកគ្រូបូរីណាចាស់ស្ទូឌីយោមកជំរាបសួរគេដាក់ឲ្យមកហ្នឹងយើងអាចជឿបានបាទចង់និយាយទី1ទេពកសលទី2គាត់នៅក្នុងគូក្បាលគាត់នៅល្អអញ្ចឹងគាត់អាចឆាប់ចាំណា memory ឆាប់ចាំបានដូចតែយើងចាស់ចាយខ្ញុំទិញបរោលគាត់នេះចង់វិញណាឥឡូវខ្ញុំមិនលើបកកាយចាំបរោលណាព្រោះពេលដែលខ្ញុំថតរឿងសម្រាប់រដ្ឋត្រីខ្ញុំតែណារឿងកូនប្រុសក្រមឬប្រចាំបរោលមកតពួយគ្មានទេតួខ្ញុំអត់និយាយមានខុសប្រមាណអីចង់ទៀមទៀមការចងចាំច្រើននេះតែតារាភាពយន្តនេះអ្នកជំនាញមិនខុសគ្នាទេទៀមទៀមការចងចាំមកហើយបងអូនមានដំណងថាថ្ងៃក្រោយអាចចង់ថតភាពយន្តអីទេចាតាមពិតការសិល្បៈសម្ដែងនេះខ្ញុំក៏មានអារម្មណ៍ថាស្រឡាញ់មួយយ៉ាងដែរប៉ុន្តែចំពោះសិល្បៈចម្រៀងគឺខ្ញុំស្រឡាញ់ខ្លាំងជាងបាទប៉ុន្តែពេលដែលខ្ញុំច្រៀងគឺនៅផ្ទះភាគច្រើនខ្ញុំច្រៀងហើយខ្ញុំសម្ដែងនៅមុខកញ្ចក់ចាំចាប៉ុន្តែលោកម្ដងថ្ងៃនេះមានផលិតករភាពយន្តណាតាក់ទងប្អូននៅដែលថាថតអីទេចាធ្លាប់មានប៉ុន្តែរឿងហ្នឹងគឺដូចអត់គួរឲ្យថតអូអញ្ចឹងណាហើយប៉ុន្តែបើយើងនៅក្នុងការសិក្សាអញ្ចឹងប្អូនអាចឆ្លៀតពេលថតដូចជាសាធិតឯងបានទេចាបានបានតែអញ្ចឹងមានបើកទទួលដែរប្រសិនបើមានផលិតករភាពយន្តណាមួយហៅប្អូនច្រៀងចាអូល្អអញ្ចឹងថ្ងៃនេះជួបអ្នកដឹកនាំរឿងកុនហ្នឹងបាទបើលោកគ្រូពេលណាគេអត់ដឹងណាគេដឹងថាប្រហែលជាចានីតាអត់ទទួលថតភាពយន្តអីទៅចាទទួលប៉ុន្តែបើសិនជារឿងហ្នឹងវាដូចជាលឹងលោកពូហេតអីពេកក៏ត្រូវដែរថាយើងនៅក្មេងបាទរឿងអាយបងអាចថតជាភាពយន្តខ្លីអប់រំអីចឹងតែហ្នឹងវាអត់មានអប់មានថាអីទេអញ្ចឹងបាទអាហ្នឹងបងទទួលទៅណោះចាបាទរឿងហ្នឹងធ្លាប់សួរម្ដងហើយខ្ញុំធ្លាប់សួរគាត់ព្រោះហ្នឹងក៏ជាផលិតករដូចណាលោកណាលោកត្រង់មួយដែរបាទបាទត្រូវហើយខ្ញុំថាដល់ចាំដល់ពេលយើងលេងបើថាឈុតអប់រំគេជាតួកូនសិស្សឬជាតួអ្នកក្រតែតែមិនមានហើយនេះណាបាទបាទឲ្យសម្ដែងទៅពួកពេលខ្លះការថតភាពយន្តវានៅលើ story នៅលើ director ទេព្រោះបើថា director ពន្យល់គាត់អាចលុបប្លង់អោបថាអីចោលទៅតែធ្វើការដៃគាត់វាមិនអីទេហ្នឹងបើថាជាទទួលអ្នកដែលមិនស្គាល់គ្នាគឺត្រូវមើល scenario សិនត្រូវមើល scenario ឲ្យសម្រាប់គេឲ្យ limit ហ្នឹងឲ្យប្រតែខ្ញុំហ៊ានត្រឹមនេះត្រូវហើយត្រូវហ្នឹងហើយហ្នឹងយើងចោលចាមុនយើងថតប៉ុន្តែបងប្អូនអាចបងប្អូនគិតថាឪពុកម្ដាយបងប្អូននឹងអនុញ្ញាតឲ្យបងថតចាអត់អីទេគាត់ស្រឡាញ់សិល្បៈណែគាត់គ្រប់គ្រងអត់ហ្មងគាត់គ្រប់គ្រងបងនេះគាត់គ្រប់គ្រងប៉ុន្តែបើសិនជាមួយមួយដែលលើសលុបអាហ្នឹងយើងជាសម័យខ្លួនក៏ដឹងហើយគាត់ក៏ដឹងបើសិនជាគាត់ដឹងថាយើងពេលដែលគេតាក់ទងមកគឺយើងក៏ឆ្លងការគិតរបស់ខ្លួនឯងទៅជាមួយណែបាទហើយខ្ញុំឥឡូវនេះចូលវ័យ17ឆ្នាំចូល18ឆ្នាំអញ្ចឹងរឿងអីក៏ដោយគឺយើងចេះគិតខ្លួនឯងខ្លះហើយចាត្រូវហើយត្រូវហើយត្រូវហើយថ្មីថ្មីនេះខ្ញុំឮថាបងប្អូនដូចជាមាន channel YouTube ដែរមែនទេ channel ឈ្មោះអីមើលអាចប្រាប់ទស្សនិកជនដែលកំពុងមើល YouTube របស់ខ្ញុំនេះ Seven Philip TV ក្នុងកម្មវិធីជីវិតតារានេះអាចព្រោះនៅក្នុង channel ខ្ញុំវាមានអ្នក follow រហូតដល់ដូចជាជាង 20,000 អ្នកហ្នឹងគាត់ 22K ជាងអញ្ចឹងសូមបងប្អូនជួយចុច subscribe ទៅលើ channel YouTube របស់បងប្អូនស្រីចន្ទិតាផងឈ្មោះអីតា KA អក្សរខ្មែរមែន English English spell មិនដឹងCHANN ពីដងហ្នឹង CHANN ចា SO បាទ
ចាន់សូរីតាចាន់សូរីតា KH ចាអូខេចុះបងប្អូនដែលកំពុងទស្សនាកម្មវិធីជីវិតអរាបងប្អូនឮហើយបាទលោកគ្រូក៏មាន channel YouTube ដែរមើលលោកគ្រូខ្ញុំជួយអូសទីមើលលោកគ្រូ channel លោកគ្រូដូចជាមានបរិយាចោបរិយាចោ1បរិយាចោ2មាន BR ចោ3អសរខ្មែរត្រូវលោកគ្រូអសរអង់គ្លេសអសរអង់គ្លេសទាំងអស់ណាចុះបងប្អូនជួយ subscribe channel YouTube ផងបាទឲ្យបងប្អូននៅសិក្សាទេអញ្ចឹងបងប្អូនមាន channel YouTube មាន channel YouTube ល្អព្រោះភាគច្រើន subscriber របស់ខ្ញុំភាគច្រើនគឺខ្មែរនៅអាមេរិកនៅបារាំងអញ្ចឹងណាបាទថ្ងៃនេះមានអារម្មណ៍មែនដែរជួបសេវិនភីលីបតលចឹងអ៊ីនអ៊ីនអ៊ីនចាអារម្មណ៍សប្បាយចិត្តហើយណាមួយសប្រាយផងលោកគ្រូអត់ប្រាប់អើលោកគ្រូអត់ប្រាប់ទេលោកគ្រូអត់ប្រាប់លោកគ្រូដល់ពេលលោកពូមកដល់ហើយបានគាត់ប្រាប់បើបើសិនតែយើងប្រាប់បើសិនតែយើងប្រាប់យើងអត់ដឹងចរិតធម្មជាតិគាត់មិនខ្ចីអូណែ director គាត់ដឹងពួកគាត់ធ្លាប់ប្រាប់គាត់ប្រាប់ដល់ប្រាប់គឺគាត់មកគឺលើមកគឺចាប់ធម្មជាតិគាត់វាមិនគឺចាំតែបើសិនជាប្រាប់គឺជាការសំដែងផងខ្ញុំឃើញមុខគាត់ដូចចង់កំហមកចង់ដូចឡើងឈាមខ្ញុំចង់ឃើញដែរឈាមគាត់9កន្លះ10តែឥឡូវខ្ញុំប៉ាន់មើលដូច8 10ទៅតែឥឡូវលេងហើយយើងនិយាយមួយគ្នាដូច15នាទីបងអូនមានអារម្មណ៍ល្អធម្មតាវិញទៅចាធម្មតានៅរឿងរឹងពោះបន្តិចអឺរឹងពោះហ្នឹងរឹងពោះហើយក្រោយមកមានដែរមើលភាពជន់របស់ខ្ញុំទេចាធ្លាប់ម្ដងធ្លាប់ម្ដងរឿងអីទៅរឿងអត់ដឹងរឿងអីតែធ្លាប់មើលពេលហ្នឹងបើកទូទោចោលហើយដល់ពេលហើយអញ្ចឹងពីបើកទូទោចោលនេះជាងចៃដនចាចៃដនអូមើលកូនខ្ញុំចៃដនចុះថ្ងៃនេះយើងជួបគ្នាចៃដនកំរតាមដល់តួដល់ឲ្យស្លុកបាទខ្ញុំគេឲ្យដល់តួតែអ្នកមានហើយតួអក្រក់ទេខ្ញុំមកពួកខ្ញុំវាអក្រក់ហ្នឹងហើយឃើញដល់តួអក្រក់ហ្នឹងហើយហ្នឹងហើយតែខ្ញុំនៅក្រៅខ្ញុំមនុស្សចិត្តធំហើយណាចានៅក្រៅចិត្តធំបាទអូខេអរគុណច្រើនដែលបានជជែកលេងជាមួយកម្មវិធីជីវិតរាយក៏អរគុណបងប្អូនណាអរគុណបងប្អូនឲ្យមានគេឈ្មោះកាន់តែល្បីល្បាញបាទហើយខ្ញុំសង្ឃឹមថាវីដេអូនេះដែលចេញទៅនឹងមានផលិតករភាពយន្តដែលចង់តាក់ទងបងប្អូនបងប្អូនមើលទៅកំពស់កំពស់ស្អាតតែមួយម៉ែត្របានបងមួយ61ចាកាត់តើម៉ាក់កាត់តើប៉ាកាត់តើប៉ាអូប៉ាស្អាតទេប៉ាមិនដឹងប៉ាស្អាតក៏មិនស្អាតកាត់តើប៉ាខ្ពស់ដែរប៉ាខ្ពស់ចាមនុស្សស្រីមួយម៉ែត្រ61ស្អាតឬក៏បាទបងប្អូនមានក្រៅពីចង់ខ្លាយចិត្តរាជវិញ្ញចង់ខ្លាយចិត្តរាជវិញ្ញដែរអាចធ្វើ model ក៏បានប្រហែល61ហើយបាទហើយធ្វើឡើងដល់អាយុ7 10មិនតន់អស់កពស់អត់តន់អស់កពស់ទេបាទការណាដបក៏ទៀតទៀតនឹងដែរទឹកដបហ្នឹងបាទអាយុ20អាចឡើង 1.8 ល្មម 1.8 បាទទេតែប៉ិតពេទៀតជាងពាក់កាយមកដល់ពេលពុះពេកអត់ទេហើយមកមានបជួយចឹងកាត់ទៅមកនេះបជួយមកនេះគេថាមនុស្សស្រីបជួយមកប្រកាជាណាអត់ទេមានប្រកាជាអូស្តោណាស្លោណាស់អូចូលទៅជួយមកគេទៅចោលយកចោលយកមកគាត់សុភាពអូខេឥឡូវខ្ញុំសួរបន្តទៀតឥឡូវបងអូនមកនេះបងថតចម្រៀងអីបាត់អីបាត់ចន្ទ្រាកាហ្វេដែលបងអូនគាត់សំណងអូចឹងមានន័យថាបងប្អូនសំណងពោតាម channel YouTube មែនចា channel YouTube ហើយនៅអូវ៉ាវល្អមែនតើបាទជួយបងប្អូនដែលចង់ថតចម្រៀងបងប្អូនអញ្ជើញមកបូរីស្ទូឌីយោមកបាទគឺលោកគាត់តម្លៃសមរម្យលោកគាត់ណាអើតម្លៃសមរម្យមែនតើតម្លៃសមរម្យហ្មងណាបាទបើអ្នកសិល្បៈទៀតកាន់តែចុះថោកហ្នឹងលោកបាទបាទអត់អីទេខ្ញុំមិនថាយើងគិតថានេះគេសិល្បៈកខ្លះមកក៏យើងមានអីដែរគេហៅថាមានប្រម៉ូតណាបាទបាទមានប្រម៉ូសិនមានប្រម៉ូសិនប្រម៉ូសិនបាទអញ្ចឹងប្រូក្រាមយើងមានទាំងអស់បាទនេះនិយាយទៅស្ទូឌីយោលោកគ្រូតុបតែងបានស្អាតលោកគ្រូស្អាតមែនតើតែយើងតុបតែងបានស្អាតមែនតើបាទមានរូបថតថ្នាក់ដឹកនាំទៀតនេះមានរូបថតទៀតនេះបាទអូល្អមែនតើលោកគ្រូអានេះគឺបងប្អូនដែលធ្លាប់មកអញ្ចឹងទៅហើយយើងរៀបចំទៅអើលោកគ្រូបានស្ទូឌីយោនេះបានឆ្នាំហើយឆ
យោនេះតាមប៉ែតខ្ញុំបើកជាង10ឆ្នាំហើយបាទដូចយូរដែរភាគច្រើនខ្ញុំឃើញអ្នកចម្រៀងរៀងដូចចាស់ចាស់បាទបាទអ្នកចម្រៀងដែលមានវ័យចាស់ឆ្នាំហើយមានគេឈ្មោះដែរដូចជាបឺតសម្រាប់មកដែរបឺតសម្រាប់មកបឺតសម្រាប់មកអឺលោកគ្រូអាចលោកគ្រូអាចលើកឈ្មោះបានអ្នកណាដែលមកនេះដូចជាឆេងសូរិយាមកដែរមែនទេបាទសម្រាប់ឆេងសូរិយាឈ្មោះដល់ក៏ធ្លាប់មកពុនស័កក៏ធ្លាប់មកពុនស័កធ្លាប់មកដែរអីហ្នឹងស្អីដែលផិនចិត្តវតនាអូចិត្តវតនាធ្លាប់មកអូនិយាយទៅស៊ីយូគាត់ឆ្លាស់ល្អនិយាយទៅឆ្លាស់ល្អតុបតែងបានស្អាត